ថ្ងៃនេះខ្ញុំសូមលើកយករឿងមួយទៀតសម្រាប់អ្នកទាំងអស់គ្នាស្ដាប់កំសាន្តនិងជាការសិក្សាផងគឺរឿងឆ្កែឆ្កួតនិងអាវចាស់កសិករម្នាក់បានយកអាវចាស់មួយយកទៅគ្របលើទីងមុងធ្វើពីចំបើងចៃដន្យអីថ្ងៃមួយមានឆ្កែឆ្កួតមួយក្បាលដើរកាត់ខ្យល់បានបក់ប៉ះអាវនៅលើដងខ្លួនទីងមុងបក់រវិចធ្វើឲ្យដៃអាវចេះតែកម្រើកតាមខ្យល់ក្នុងកែវភ្នែករបស់ឆ្កែឆ្កួតវាគឺជាការឌឺដងភ្លាមនោះក្នុងអារម្មណ៍របស់វាគឺជាការប្រកាសសង្គ្រាមយ៉ាងច្បាស់ក្រឡែតភ្នែករបស់វាឡើងក្រហមភ្លាមបន្ទាប់មកវាក្រហមដាក់ទីងមុងនោះហើយស្ទុះទៅខំដៃអាវដែលមិនដឹងអីនោះយ៉ាងពេញទំហឹងរឿងចម្លែកក៏បានកើតឡើងវាកាន់តែខំប្រឹងទាញហែកអាវនោះក៏កាន់តែទន់ភ្លន់ទៅតាមវាកាន់តែខំណែនមាត់យ៉ាងណាប៉ុន្តែបែរជាមានអារម្មណ៍ថាមិនមានអ្វីសោះអារម្មណ៍នៃការវាយទៅលើខ្យល់ដែលគ្មានកម្លាំងតបតវិញនេះបានធ្វើឲ្យវាខឹងសម្បាកាន់តែខ្លាំងពេញមួយថ្ងៃឆ្កែឆ្កួតនោះបានក្រវីនិងព្រុសកញ្ច្រោលនៅក្នុងភក់ក្បែរទីងមុងរហូតដល់អស់កម្លាំងបែកពពុះមាត់ខ្សោះខ្លួននៅលើដីចំណែកអាវចាស់នោះនៅតែព្យួរនៅទីខ្ពស់បក់រវិចតាមខ្យល់យ៉ាងប្រងើយអ្វីដែលធ្វើឲ្យឆ្កែឆ្កួតមួយក្បាលនោះវិនាសមិនមែនដោយសារអាវចាស់នោះទេប៉ុន្តែដោយសារការគិតរបស់វាខ្លួនឯងតើអ្នកមើលឃើញស្រមោលរបស់អ្នកតាមរយៈឆ្កែមួយក្បាលនេះដែរឬទេនៅក្នុងសង្គមជាក់ស្ដែងតែងតែមានមនុស្សប្រភេទនេះអ្នកគ្មានចេតនានិយាយលេងតែមួយម៉ាត់គេបែរជាគិតថាអ្នកកំពុងតែបញ្ឆិតបញ្ឈៀងដាក់គេនៅក្នុងកែវភ្នែករបស់មនុស្សដែលចូលចិត្តតែតបតរាល់សកម្មភាពរបស់អ្នកដទៃគឺជាការប្រមាថដល់គិតតាត់យូរបស់ពួកគេបានរស់នៅក្នុងសមរភូមិដែលខ្លួនឯងបង្កើតឡើងដែលចាត់ទុកមនុស្សជុំវិញខ្លួនជាសត្រូវទាំងអស់ប្រសិនបើអ្នកជួបមនុស្សប្រភេទនេះកុំធ្វើខ្លួនជាឆ្អឹងរឹងឲ្យគេខំឲ្យសោះប៉ុន្តែត្រូវធ្វើខ្លួនជាអាវដែលទន់ភ្លន់បក់តាមខ្យល់រស់នៅដោយភាពទន់ភ្លន់នឹងម្ចាស់ការទុកឲ្យគេខំទុកឲ្យគេហែកទុកឲ្យគេប្រយុទ្ធជាមួយខ្យល់អាកាសតាមចិត្តគេចុះនៅក្នុងពិភពលោកនេះការមិនបកស្រាយគឺជាការវាយបកដែលសាហាវបំផុតកុំបណ្ដោយឲ្យខ្យល់ដែលមិនសំខាន់បក់មកធ្វើឲ្យចង្វាក់ជីវិតរបស់អ្នករញ៉េរញ៉ៃ